អ្នកនាងវិនមែនទេកំពុងធ្វើការខ្ញុំយល់ហើយលោកគ្រូអាការៈរបស់លោកទុកថាធម្មតាលោកឈ្មោះលៀងវ៉ៃឈៀននៅក្នុងមន្ទីរពេទ្យក្រោយពីប្រទះជាមួយនឹងកំពូលចោលហើយត្រូវគ្របសន្លប់អស់រយៈពេល10ឆ្នាំពេញសប្តាហ៍ដែលកន្លងមកលេខេងឡើងរហូតចំណូលពីផ្សាយពាណិជ្ជកម្មកើនឡើង 30% ហើយមាន 30% ដែលធ្លាប់ឃើញអ្នកឧបត្ថម្ភដល់ SNK យើងមិនត្រឹមតែទាញមកចាស់ទុកថែមទាំងអស់ទាញអតិថិជនថ្មីមកបានទៀតអះអាងថាព័ត៌មានមានកំណែតម្រង់សម្រាប់ដូច្នេះខ្ញុំនឹងបង្ខំពេលវេលាក្នុងការកែតម្រង់សុំទោសណែគ្រប់គ្នាដូចជានាងកំពុងតែដកពិសោធន៍សញ្ញេកិច្ចសន្យាស្តង់ដារបែបលើកខ្លួនឯងជាទីបំផុតចាខ្ញុំបានលើមកថាព័ត៌មានប៉ុស្តិ៍ផ្សេងកែតម្រង់ដែរសូម្បីតែគូប្រជែងនៅយកគំរូតាមយើងបង្ហាញថាយើងធ្វើត្រូវហើយតែវគ្គផ្សេងធ្លាក់ក្ដុកជាពិសេសក្រោយព័ត៌មានមាសធ្លាក់ជ្រោះក៏ថាបានអតិថិជនស្រែកមកហើយយើងសញ្ញាកិច្ចសន្យាមិនកណនាបែបនេះសុំលុយវិញបកស្រាយបន្តិចមកមានអីទៅពិបាកចង់ឲ្យមានអ្នកមើលច្រើនឲ្យពួកគេរកយកព័ត៌មានមាសទៅវ៉ាឲ្យឃោសនាមកដាក់ដើមទុនលើនាងម្នាក់ធនធាននឹងខ្លាចជារបស់នាងអស់ហើយចឹងខ្ញុំនិយាយថានឹងបង្ខំកែតម្រង់សម្ដែងលើរឿងនេះឯងវគ្គផ្សេងអាចរំកិលកំណែតម្រង់រូបបែបថ្មីបានមើលខុសត្រូវចំណេញខ្លួនឯងទើបមានប្រសិទ្ធភាពក្នុងការធ្វើកម្មវិធីឲ្យបានល្អឡើងខ្ញុំរេឲ្យគ្រប់គ្នាដណ្ដើមយកលេខធីងខ្ញុំដណ្ដើមពាណិជ្ជកម្មខ្ញុំបងម៉ែននៅពេលតែមួយរយៈមានការទៀមទីច្រើនទៅហើយគិតមិនឡាយទៀតណាបានផលពេលខ្លីតែពេលវែងនឹងខ្លាចជាកັບចាក់ដណ្ដើមគ្នាជាបន្ទុករបស់ស្ថានីយ៍ទើបមិនសមនឹងខាត់បងជាយាននិយាយពិតជាត្រូវល្អនិងចម្លែកមិនវាជារឿងផ្សេងគ្នាសង្កេតមើលសិនទៅបើវគ្គផ្សេងនៅតែធ្លាក់ដដែលមិនល្អឡើងសោះសុំទោសផងណាបើចប់កែទម្រង់ភ្លាមឲ្យបញ្ឈប់ដំណើរការកម្មវិធីដែលមានឃោសនាមានលេខធីងមានកេរ្តិ៍ឈ្មោះ Heavy វាត្រូវរឿងដែរម៉ែនយើងអង្គុយនៅលើកៅអីនយោធានានយោយើងត្រូវសម្លឹងមើលឲ្យបានវែងឆ្ងាយកណនាពីរួមនាងប្រើកម្លាំងហើយធ្វើកម្មវិធីមួយឲ្យបាន100បន្ទុកពេញចុះហេតុអីមិនចែកធនធានឲ្យគ្រប់វគ្គឲ្យបានស្មើគ្នាបានបន្ទុក80គ្រប់គ្នាបែបនេះទើបឃោសនាប្រហែលគ្នាបែបនេះទើបចំណូលរបស់ពួកយើងបានល្អបំផុតមិនថាកម្មវិធីណាទេមិនមែនធំតែម្នាក់ឯងទេណាមិនល្អទេខ្ញុំមិនជឿស្រាប់បានខ្ញុំឲ្យនាងពីអាទិត្យបើវគ្គផ្សេងនៅតែដដែលខ្ញុំមិនអាចជួយបានទេចុចតែយើងមានរឿងនិយាយគ្នាបានវ៉ាស្រាចាស់ឆ្ងាញ់មែនទែនមកបែបថ្មីតែកែតម្រង់រូបមន្តតែរសជាតិដដែលតាមពិតទៅរបស់ល្អមិនចាំបាច់កែតម្រង់ទេស្រាល្អមកដល់ព័ត៌មានល្អមួយកម្មវិធីមិនចាំបាច់កែប្រែទេឲ្យគិតថាវាជាលេសតាមពិត Heavy មិនចង់ឲ្យកែតម្រង់អ្នកមើលគ្មានគិតអីច្រើនទេគេមើលទៅវាទម្លាប់ទៅហើយដូរទៅដូរមកមានតែស្រែកទៀមទាហើយនេះឮថាអ៊ីមែលចាំផ្ទុះហើយមានតែស្រែកព័ត៌មានមាសអ្នកខ្លះនិយាយថាអ្នកយកព័ត៌មាននិយាយច្រើនជាងពិធីករអ្នកខ្លះក៏ថាវាមិនកណ្ដាលគិតតែខ្លួនឯងច្រើនជាងពេកហើយចង់ឈួតឲ្យខ្ញុំព័ត៌មានមាសថ្មីឃើញច្បាស់ថាជាកម្មវិធីវិភាគមាតិកាមានចំណុចឈរតាមពិតទៅមែនមានទាំងវិជ្ជមាននិងអវិជ្ជមានខ្ញុំយល់ថាយុត្តិធម៌ហើយមានការកែប្រែមានទាំងអ្នកដែលចូលចិត្តហើយនិងអ្នកដែលមិនចូលចិត្តយ៉ាងម៉េចក៏លឺលួលើគេដែរតាមពិតដូចមុនវាល្អហើយកម្មវិធីព័ត៌មានងាយមានឃ្លីបក៏ដាក់គ្មានក៏អត់ទៅចប់ព័ត៌មានណែនិយាយពីរឿងនេះទៅខ្ញុំមានក្បាលចាក់កាសែតតែវាខូចអាចមានជាងធ្វើការទីមានជាងចាំម្នាក់បកកែខ្លាំងណាស់រកសិនមើលអីណែ20ឆ្នាំមុនជាអ្នកយកព័ត៌មានសមរភូមិពេលកាសែតខូចគេធ្វើបានទាំងអស់ណែ
តែគេមិនទាន់ស្លាប់ទេក្បាលចាក់កាសែតឯងមុខជាអាចធ្វើកើត អរគុណ យ៉ាងមិនដែរមាតិកាសំខាន់ណាស់ ចាំខ្ញុំធ្វើរួចសិនចាំប្រាប់ ឯងពីរនាក់បកកែរើអាហារដែលចម្លែកជាងគេតែម្ដង មានតែអ្នកទិញខេកខ្ញុំចង់សាររបស់ថ្មីម្ដង អ្វីគេធ្វើជាងមិនធ្វើ បើពួកឯងសុំឈប់ខ្ញុំនឹងសប្បាយចិត្ត ចាជាយិន ហាងកាហ្វេដឹងអើយធុញណាស់ចាំបាច់ខ្វល់ទេមកញ៉ាំទៀតទៅមក គួរតែ ញ៉ាំ ញ៉ាំ ទៅ ទៅ មក ណាញ៉ាំទៅ ញ៉ា ញ៉ា ំ ំ ទៅ នេះរបស់គ្រប់គ្នា ញ៉ាំហើយអរគុណ ខ្ញុំមានរបស់មកឲ្យវិញ របស់ដែលឲ្យហើយមិនយកវិញទេ ខ្ញុំអត់ប្រើកបិលទេតែគ្រឿងថតសម្លេងដែលឲ្យខ្ញុំទុកយ៉ាងល្អហើយ ខ្ញុំឲ្យទាំងពីរមុខនឹងខុសគ្នាត្រង់ណាទៅ ចំពោះខ្ញុំគ្រឿងថតសម្លេងគ្រូជាអ្នកឲ្យតែកបិលនេះមករួមការងារដែលខ្ញុំមិនស្និទ្ធស្នាលហើយមិនយល់ពីកំណត់ឲ្យមកចាំមិនក៏ដោយអរគុណដែលបង្រៀនជាច្រើនខ្ញុំមានរបស់ឲ្យបងដែរខ្ញុំនឹង PM បាក់ page ធ្វើព័ត៌មានឈ្មោះ Open Page Form.new បាក់យប់នេះ ជួយអរផងណា ព័ត៌មានដំបូងរបស់យើងការពិតឧបដិហេតុរបស់លួចិនជីឲ្យបងស្រ័យស្រង់ហេតុការណ៍12ម៉ោងមិនទុកថាក្រក់មើលទេ សុំសួរម្យ៉ាងហេតុអីនាងខំហេតុការណ៍នេះមិនព្រមលែង បងជាអ្នកបង្រៀនខ្ញុំព័ត៌មានផ្សាយមិនតាន់ចប់មិនគួរចោះចាញ់ អូខេខ្ញុំត្រួសត្រាយផ្លូវទូលាយឲ្យដើរតែនាងមិនដើរចង់ដើរតាមដានចាស់ខ្ញុំធ្លាប់ដើររួចហើយវាជាផ្លូវទាល់នាងត្រៀមធ្វើព័ត៌មានផ្សេងទៅពេលនេះខ្ញុំទៅសុំដីកាតុលាការ យល់ហើយខ្ញុំមានទីប្រឹក្សាផ្នែកច្បាប់តាក់ទងគេបាន អង្គុយមក នៅនាងចាំងសួស្តីខ្ញុំជាមេធាវីទីប្រឹក្សារបស់ Open Platform ថ្ងៃនេះខ្ញុំជាអ្នកតំណាងរបស់អ្នកនាងលាវយិននិងលោកម៉ាជីមីងមកសម្របសម្រួលពាក់ព័ន្ធនឹងរឿងលម្អិតរបស់កិច្ចសន្យា មិនស្មានថាពួកគេមានលុយជួលលោក ធ្លាប់មានមិត្តភ័ក្តិម្នាក់ប្រាប់ខ្ញុំមនុស្សយើងមិនវាស់តម្លៃគ្រប់បែបយ៉ាងទៅលើមាសប្រាក់ចូលសាច់រឿងតែម្ដងទៅ ពួកបង្កើត Open Platform ជាបុគ្គលិកចាស់ SNK ខ្ញុំដឹងថាព័ត៌មានកលាប់ឡានដែលគេនឹងផ្សព្វផ្សាយកើតឡើងពេលពួកគេនៅ SNK លក្ខខណ្ឌកិច្ចសន្យាក៏ត្រាស់ច្បាស់រវាងកិច្ចសន្យាសំណុំរឿងដែលបុគ្គលិកស៊ើបមកបានមិនថាបានប្រើហើយនៅទុកជាសម្បត្តិក្រុមហ៊ុនយកទៅប្រកបមុខរបរផ្សេងមិនបានទៀតទេពួកគេគ្មានសិទ្ធិលាតត្រដាង កន្លះឆ្នាំមុនអ្នកនាងលាវត្រូវផ្លាស់ទៅផ្នែក Social Media បានសញ្ញាកិច្ចសន្យាថ្មីជាមួយ SNK កំពុងនៅផ្នែក Social Media ជាអ្នកនិពន្ធមិនមែនជាអ្នកយកព័ត៌មានមាតិកាការងារមិនរួមទាំងការត្រួតពិនិត្យស្មើនឹងថាគ្រប់ការត្រួតពិនិត្យរបស់គេធ្វើឡើងដោយអនុម័តគ្មានពាក់ព័ន្ធជាមួយ SNK ពីអាទិត្យមុនគេវិលចូលស្ថានីយ៍ខ្ញុំជាអ្នកនាំគេផ្លាស់ផ្នែក តែនៅក្នុងដៃខ្ញុំគ្មានកិច្ចសន្យាច្បាប់ថ្មីដែលអ្នកនាងលាវផ្លាស់តែបើនាងមានយកមកឲ្យខ្ញុំមើលបានទេ ចុះឃ្លីមគេគ្មានចំណែករួមក្នុងការរុករកមាតិកាមិនមែនរបស់គេពួកគេបានទៅដោយខុសច្បាប់ទោះ SNK ហាមមិនបានតែខ្លួនខ្ញុំអាចហាមពួកគេប្រើបាន អ្នកនាងលាវប្រាប់ខ្ញុំថាคลิปដែលថានឹងនៅក្នុងផ្លាស់ដែលគេឲ្យនាងតាមដែលខ្ញុំដឹងមាតិកាពាក់ព័ន្ធនឹងអបអរហេតុកលាប់ឡានមែនដែរទេមានអ្នករារាំងភាពយុត្តិធម៌
ភ័ស្តុតាងសំខាន់បែបនេះមិនក៏មិនបកគលឲ្យប៉ូលីសខ្ញុំជឿថាមិនថានាងឬ SNK គ្មានសិទ្ធិអីដែលមករារាំង Open Platform ផ្សព្វផ្សាយនាងនឹងមានពេលខ្លះប្រាប់លោកស្រីហ្វាំងនិងលោកលួត្រៀមខ្លួនទប់ទល់ទៅមិនបានទេបើគេពិនិត្យដឹងថាខ្ញុំផឹកស្រាឬអត់នោះប៉ូលីសនឹងចាប់ខ្ញុំជាមិនខានក្តីស្រវឹងឲ្យបើកបោតតែកលាប់ឡាននៅផ្លូវជាតិជឿនឈិញពេលមិនយូរមកនេះក្រោយពេលម្ចាស់ឡានក្រឡាប់ស្លាប់ហើយមានចំណុចសង្ស័យយើងបានទទួលពីប្រភពព័ត៌មានក្នុងคลิปហ្នឹងយើងឃើញរូបភាពឡានមានឧបតិហេតុហើយបាននិយាយជាមួយមេធាវីឲ្យរារាំងភាពយុត្តិធម៌តាមពិតទៅជាយានធ្វើអស់ពីសមត្ថភាពទៅហើយតែទីប្រឹក្សាផ្នែកច្បាប់សម្ដីមាត់ប្រៃលោកស្រីក៏ដឹងហើយបាននិយាយពីច្បាប់លោកលួនៅតែចាញ់ប្រៀបគេឮថាមេធាវីនឹងជាគូដណ្ដឹងរបស់ចាងជាយានមែនទេអតីតកាលបែកគ្នាមួយរយៈហើយដែលឯងនិយាយមិនតិចនេះព្រោះមិនឲ្យខ្ញុំខឹងចាងជាយានតាមពិតទៅជាយានគឺជាក្មេងល្អខ្លាំងណាស់ថែមទាំងប៉កែជួយការងារបានច្រើនទៀតផងនៅក្រនដែលចេះធ្វើគុណលុបលៀងទោសឆាប់ប្រាប់លោកលួឲ្យត្រៀមមេធាវីទប់ទល់ក្រនតែអស់លុយបន្តិចបន្តួចតែរឿងខ្លះយកលុយដោះស្រាយបញ្ហាមិនបានទេដូចជាការកែប្រែទម្រង់របស់ម៉ែនបញ្ហាអណ្ដែតលើទឹកហើយកាន់តែឈួតទៅទៀតអត់ទេគេថាលេថេងល្អអ្នកឧបត្ថម្ភចូលច្រើនតែគេតែម្នាក់រឹបអូសយកធនធានទៅអស់ធ្វើឲ្យអ្នកក្នុងស្ថានីយ៍មានការកង្វល់ភ័យខ្លាចតែគេទាត់ចោលពេលនេះទើបខ្ញុំចង់នាំសំណើផែនការងារកែទម្រង់របស់ខ្ញុំធានាថាពិតជាល្អជាងរបស់ម៉ែនបានចំណេញច្រើនជាងទៀតផងព័ត៌មានការកំសាន្តប្រវត្តិសាស្ត្រពិសោធន៍ឲ្យយើងឃើញហើយថាប្រភេទព័ត៌មានខ្សឹបខ្សៀវព័ត៌មានផ្ទៃក្នុង rating ឡើងខ្ពស់ជាងកម្មវិធីព័ត៌មានឆ្ងាយខ្លាំងណាស់មែនព័ត៌មានរបស់ម៉ែន rating ឡើងខ្ពស់តែកម្មវិធីវានៅថ្មីអ្នកស្រុកចូលចិត្តមើលអ្នកចំនួនឆ្លោះគ្នាមានអារម្មណ៍ថាក្តៅល្អអ្នកជំនាញយើងក៏មានចំណែកផ្នែកផ្សេងត្រូវតស៊ូពេញទំហឹងនៅក្នុងអ៊ីនធឺណិតច្រើនប៉ុណ្ណាយើងត្រូវតែមើលខាងបណ្ដាញសង្គមយើងក៏ត្រូវចាក់ផ្សាយដែរមួយវិញទៀតអ្នកអានព័ត៌មានកាន់តែក្មេងកាន់តែល្អបំផុតឲ្យគេស្លៀកពាក់សិចស៊ីបានប៉ុណ្ណាគឺឲ្យគេធ្វើប៉ុណ្ណឹងទៅល្អដែរទើជាយឺនតើនាងគិតយ៉ាងម៉េចនិយាយទៅនាំតែខាតពេល Heavy ចាត់ការបងម៉ែនឲ្យបានសិនទៅគេមិនអូខេទេណែនេះគឺជាមេត្តាដូច្នេះបើពួកឯងយល់ស្របពួកយើងនឹងរួមដៃគ្នាចាត់ការកញ្ជ្រោងនឹងដល់ពេលនោះឯងពីរនាក់ប្រកាសជាបានក្លាយជានាយករងទាំងពីរនាក់មិនខានទេជាហ្វៃលែងព័ត៌មានហើយលោកស្រីហ្វាងបញ្ឈប់ការកែតម្រង់ធ្វើយ៉ាងម៉េចទៅខ្ញុំឮថាក្រុមហ៊ុនរើសអ្នកថ្មី8នាក់ចាប់ខ្លាំងណាស់ពួកហេតុពេកដឹងឯងកុំល្ងងពេកចេញ4នាក់ជួសថ្មី8នាក់នឹងដេញបុគ្គលិកចេញខ្លះឯងគិតថា KT ទៅហើយឯងបានឡើងជំនួសកុំយល់សពអីម៉ែនក៏ធ្លាប់ជាអ្នកនិយាយព័ត៌មានយល់ពីសម្ព័ន្ធភាពអ្នកគ្រប់គ្រងនិងអ្នកអានព័ត៌មានច្បាស់គេដឹងច្បាស់ថាបើឯងមានសមិទ្ធផលការងារក៏ឡើងទៅគម្រាមគេនឹងគៀសឯងចោលបើចង់នៅទៀនក្រៅពីពិសោធន៍ឲ្យឃើញថាជាអ្នកស្ដាប់បង្គាប់ទៅឬនៅជាមនុស្សឬសំណោះឯងរើសខ្លួនឯងតាំងពីនៅរៀនខ្ញុំបានមើលការផ្សព្វផ្សាយរឿងកម្ពុជាចោលខ្ញុំបានសច្ចាជាមួយបងម៉ែនថាដែលកន្លងមកមិនរីរែកដូច្នេះការញុះញង់ចាក់រូបរបស់លោកគ្មានប្រយោជន៍ចំពោះខ្ញុំទេទោះបីជាបងម៉ែនដេញខ្ញុំមែនគាត់ក៏មានហេតុផលម្យ៉ាងទៀតគាត់នឹងទូរថ្លៃផ្លូវឲ្យខ្ញុំដែរធ្វើឲ្យខ្ញុំជឿជាក់លើចិត្តបងម៉ែនតែម្នាក់គត់យ៉ាងម៉េចចោចស្ដីឲ្យឯងណាកុំនិយាយណាថាដេញចេញនៅទេតែមកជឿមិនបានយូរខ្ញុំថាពួកយើងដល់ពេលត្រូវសួរខ្លួនឯងហើយបើពេលតកូលវឹងបែកបាំងយើងត្រូវឈរខាងណាផ្លាស់ប្ដូរបាក់ភ្លាមឬក៏រួមស្លាប់រស់ជាមួយនឹងបងម៉ែនយើងធ្វើការដូរបាញ់មិនដល់ថ្នាក់កាប់ចាក់គ្នាទេដឹងឈប់សិនមិនទាន់អីផលរង្គោះរង្គើទៅហើយជាមនុស្សឬអត់នឹងបងម៉ែនល្អនឹងយើងថ្នាក់ណាណែពួកយើងកត់ឈ្មោះសូមឲ្យឈប់កែតម្រង់អ្នកណាចូលរួមគឺជាគ្នាឯងអ្នកណាមិនសញ្ញេកុំថាមេឃប្រែប្រួលហើយខ្ញុំមិនគួរសមទេណាមិនបាច់ទេព
ពួកយើងមិនសញ្ញេឡើយសែម ខ្ញុំសញ្ញេហើយគិតខ្លួនឯងទៅ នាយករងពីរនាក់មិនប្រកាន់ទេដឹង យល់ថាជានាងគិតថាអ្នកផ្សេងមកវាយស្មើជាមួយខ្ញុំបានណា យប់នេះទំនេរទេនិយាយគ្នារឿងសហការគ្នាទៅអនាគត បានទៅហាងអាហារញ៉ាំបណ្ដានិយាយបណ្ដាទេ ខាងក្រៅមនុស្សច្រើនមិនសូវស្រួលទិញបាយប្រអប់ទៅញ៉ាំនៅផ្ទះលោកគួរតែល្អជាងរឿងរបស់សៃរ៉ាខ្ញុំដឹងថាលោកលួចជួយខ្ញុំទៅនិយាយជាមួយលោកលួនិងលោកស្រីហ្វាងច្រើនដងអរគុណណាស់ អញ្ជើញ ទៅវិញជាមួយខ្ញុំទៅយប់នេះខ្ញុំមានរឿងចង់ប្រាប់ យប់នេះខ្ញុំមិនបានណាត់ឯងទេមានអីនិយាយគ្នាត្រង់នេះទៅ សាយគ្រប់គ្នានឹងធ្វើបាតកម្ម ហើយយ៉ាងម៉េច សុំទៅនឹងមកជាមួយម៉ាត់យប់នេះខ្ញុំនឹងអូសពួកគេចេញទៅវិញ ធំហើយគិតខ្លួនឯងបានបណ្ដោយពួកគេទៅ នាងមិនខ្លាចទេពួកគេប្រឆាំងជាមួយនាងហើយ ឯងខ្លាចខ្លាំងអីខ្លាចសតតែម្នាក់ឯងហី នាងក៏ដឹងថាយ៉ាងម៉េចក៏ខ្ញុំមិនទៅ នេះឯងបញ្ហាឯងនៅទៀតដើម្បីអីចុងក្រោយឯងចង់បានអី ខ្ញុំជឿថាថ្ងៃណាមួយនាងនឹងទទួលយកខ្ញុំ ខ្ញុំនិយាយចង់100ដងហើយគ្មានថ្ងៃណាទេបើឯងនៅបន្តដើម្បីរឿងនេះនោះខ្ញុំចង់ឲ្យឯងទៅជាមួយពួកគេខ្ញុំត្រូវការអ្នកដែលប្រាប់ខ្ញុំបានថាខ្ញុំធ្វើអ្វីខុសខ្ញុំធ្វើអ្វីត្រូវតែមិនមែនអ្នកដើរតាមក្រោយខ្ញុំត្រកត្រក ព្រោះខ្ញុំគិតថាដើរតាមនាងមិនខុស សម្រាប់ថាមិនថាឯងធ្វើយ៉ាងម៉េចក៏ខ្ញុំមិនរើសយកឯងខ្ញុំមិនបានស្រឡាញ់អ្នកណាមកយូរហើយឯងនៅឬទៅខ្ញុំមិនថាទេតែខ្ញុំចង់ឲ្យឯងគិតឲ្យច្បាស់ថានៅដើម្បីអីកុំគិតដើម្បីខ្ញុំគិតដើម្បីខ្លួនឯងម្យ៉ាងទៀតខ្ញុំសង្ឃឹមថាថ្ងៃក្រោយធ្វើការឯងនឹងប្រើខួរក្បាលគិតដោយមានសតិកុំប្រើអារម្មណ៍មិនអញ្ចឹងឯងបានត្រឹមតែក្មេងពីម្សិលមិញគ្មានថ្ងៃសម្រេចបានបើអស់អីហើយចេញទៅចុះ មានហត្ថលេខាបុគ្គលិកជាង 80% មិនពេញចិត្តការកែតម្រង់របស់នាយករងគ្រប់គ្នាប្រកាសជាអស់ទ្រាំចង់វិលមកធ្វើការដូចធម្មតាវិញ យល់ស្របមួយកម្មវិធីលេធីងល្អប៉ុណ្ណាអ្នកឧបត្ថម្ភច្រើនប៉ុណ្ណាការធ្វើការគ្រប់គ្រងហិរញ្ញវត្ថុមិនគួរមានសិទ្ធិដែលពិសេសវាជាគំរូដែលយ៉ាប់ណាស់ ម៉ែនខ្ញុំបានឲ្យពេលវេលានាង2អាទិត្យមកហើយកម្មវិធីរបស់វគ្គផ្សេងគ្មានល្អមើលឡើងមកសោះព័ត៌មានមាសរបស់នាងនៅតែសង្ហាដដែលកម្មវិធីមួយដាក់ផ្សាយពាណិជ្ជកម្មបានប្រមាណនាទីទោះជានាងលក់ថ្លៃប៉ុណ្ណាក៏តបស្នងពេលវេលាខាតបង់មិនបានដែរ ខ្ញុំដឹងត្រឹមតែថាការកែតម្រង់ព័ត៌មានមាសរបស់លោកស្រីហ្វានិងគណៈកម្មការអនុម័តប្រជុំក្នុងផ្នែកគ្មានសិទ្ធិជំទាស់ បើមិនឈប់កែតម្រង់បុគ្គលិកប្រហែលធ្វើបាតកម្មត្រូវទេមែនហើយ មែនហើយ អ
កុំធ្វើអញ្ចឹងអីណាកុំនាំគ្នាធ្វើបែបនេះខ្ញុំនឹងយកហត្ថលេខាទៅកន្លែងប្រជុំឲ្យដឹងពីគំនិតរបស់បុគ្គលិកពិចារណាថានឹងធ្វើបន្តទៀតដែរឬក៏អត់កម្មវិធីវគ្គផ្សេងចាប់តែឲ្យកម្មវិធីខ្ញុំជាប្រភេទទទួលបែបនិយាយពិតមែនអីហ្នឹងបើអញ្ចឹងឲ្យម៉ោងទាំងអស់មកឲ្យខ្ញុំមើលខុសត្រូវទៅខ្ញុំធ្វើបានខ្ញុំក៏រងទីថាធ្វើបានល្អជាងមុនដើម្បីជាការចាប់ផ្ដើមដ៏ល្អខ្ញុំរកអ្នកជំនាញពេញហុងកុងហើយការរកមនុស្សក៏កាន់តែពិបាកថ្ងៃក្រោយធ្វើមិនបានអាចត្រូវឲ្យអ្នកមិនចេះមកផ្សាយកម្មវិធីដូច្នេះកម្មវិធីព័ត៌មានមាសទប់ជ្រែង rating និងគុណភាពបានដែរទេខ្ញុំមិនប្រកាសចិត្តតាមពិតទៅគ្រាន់តែមួយវគ្គក៏ហត់ណាស់ទៅហើយបើធ្វើសង្គ្រាមគ្រប់នាទីនោះខ្ញុំខ្លាចគ្រប់គ្នាទៅមិនរួចកុំថាយើងដេញខំអីសូម្បីតែមនុស្សរបស់នាងក៏និយាយបែបនេះពេលអាទិត្យខ្ញុំបានទទួលរបាយការណ៍ប្រវត្តិរូបការធ្វើការរបស់ជាច្រើនអ្នកម្នាក់បំណងចង់រួមសហការកម្មវិធីរបស់ខ្ញុំបានមានអារម្មណ៍ថាធ្វើការហែហត់កុំបង្ខំស្អីនាងក៏រកមនុស្សដើម្បីមកជំនួសមនុស្សបើវាមិនរលូនក្រុមហ៊ុនក៏ថាឲ្យទៀតនេះជាចង្វាក់ដែលកាត់ឱកាសឡើងតំណែងបំបាក់កម្លាំងចិត្តបុគ្គលិកក៏មកមូលបង្កាច់ខ្ញុំមិនដែលរារាំងបុគ្គលិកកសាងសមិទ្ធផលការងារវាងវៃនោះអីគេមិនមែនជាមនុស្សរបស់ខ្ញុំនៅឲ្យឱកាសគេធ្វើការកុំប្រវល់ប្រកែកគ្នាលើកដៃយុត្តិធម៌បំផុតអ្នកណាចង់ឲ្យឈប់កែតម្រង់លើកដៃខ្ញុំដែរណាតែដងណាដែលដាក់ដើមទុនតាំងពីមើលមិនទាន់ច្បាស់ប៉ុណ្ណឹងហើយនៅមិនទាន់ច្បាស់ទៀតមែនទេខ្ញុំមានសំណាងពន្យាពេលការលើកដៃក្រៅកម្មវិធីចប់ប្រកាសព័ត៌មានកម្ពុជារបស់ហុងកុងមែនហើយបើបញ្ជាបញ្ឈប់កម្មវិធីដែលបានពានរង្វាន់គេនឹងសាច់ចំអក SNK ថាអ៊ីស៊ីភ្នែកឬអត់ដល់ពេលហ្នឹងពួកលោកទៅដោះស្រាយជាមួយលោកស្រីហ្វាខ្លួនឯងទៅបងម៉ែនដូចមានជំនឿចិត្តណាស់ថាបានពានរង្វាន់និយាយពេលនេះក៏គ្មានប្រយោជន៍ចាំមើលលទ្ធផលទៅបានការលើកដៃនេះពន្យាពេលទៅក្រោយការប្រកាសរង្វាន់បិទការប្រជុំសូមសួរលោកស្រីហ្វាទុកជាមុនថ្ងៃនេះ SNK ចង់បានប្រមាណពានរង្វាន់ទៅខ្ញុំមកក្នុងឋានៈជាភ្ញៀវគោរពអញ្ជើញប្រកួតពានរង្វាន់ជាតំណាងសង្គមប្រកួតពានរង្វាន់សំខាន់ជាងការទទួលពានរង្វាន់តែលោកស្រីហ្វាប្រើវិធីណាមើលថាទីម Superstar ចង់ឲ្យគ្រប់គ្នាខិតខំធ្វើការតែមានរឿងមួយមកជាផ្នែកមួយក្នុងនេះពានរង្វាន់អ្នកយកព័ត៌មានលេចខ្លួនលោកលៀងជីងលិន SNK ការចងចាំជាច្រើនវិលមកវិញអ្នកយកព័ត៌មានដែលពាក់វ៉ាន់តាអានព័ត៌មានសេដ្ឋកិច្ចដែលមានសំនៀងជនបទដើមឡើយគ្មាននរណាផ្ដល់កិត្តិយសឲ្យគេទេក្រោយមកបានជួបគ្រូដែលល្អអរគុណណាស់លោកស្រីហ្វាពានរង្វាន់កម្មវិធីលេចខ្លួនសម្លឹងឃើញការពិតរបស់ SNK អ្នកយកព័ត៌មានត្រូវពិភពមុខជាមួយភាពស្មោកគ្រោះងងឹតងងល់បំផុតរាល់ថ្ងៃព្រោះមានមនុស្សមួយចំនួនឃើញតែប្រយោជន៍ផ្ទាល់ខ្លួនអំណាចគ្រាន់តែកម្រើកមករៀន2ដងក៏យកកម្មវិធីទៅបង្កក់ទុំស្វែងរកត្រួតពិនិត្យការពិតគឺគោលការណ៍នៃការមើលឃើញការពិតដរាបណាខ្ញុំនៅគោលការណ៍នេះគ្មានថ្ងៃប្រែប្រួលចុងក្រោយសូមសម្លេងតែដៃខ្លាំងគោរពអញ្ជើញប្រធានកិត្តិយសទីប្រឹក្សាព័ត៌មានអាជីពហុងកុងលោកស្រីហ្វាលួនលីឆាងប្រគល់ពានរង្វាន់ចុងក្រោយបុគ្គលកំពូលក្នុងសង្គមព័ត៌មានគោរពអញ្ជើញអរគុណណាស់ការប្រកួតប្រជែងឆ្នាំនេះក្តៅកគុកណាស់មានក្មេងថ្មីឡើងមកអ្នកចាស់ក៏នៅឈ្មោះដែលនៅក្នុងដៃនាងខ្ញុំ
អ្នកដែលទទួលបានពានរង្វាន់នេះនិយាយដោយសមត្ថភាពអានព័ត៌មានផ្សាយផ្ទាល់មិនរំជើបរំជួលកម្មវិធីថ្មីដែលមើលថែមានលេខធីននិងគេឈ្មោះល្អក្នុងសង្គមនិងទស្សនិកជនសរសើរថាគេលើសពីការគិតទុកពានរង្វាន់លេចធ្លោក្នុងសង្គមព័ត៌មានវិនហ៊ុយស៊ីនអ្នកនាងវិនហ៊ុយស៊ីនជាអ្នកអានព័ត៌មានកំពូលជាប់គ្នាដល់ទៅ5ឆ្នាំជាបុគ្គលកំពូលរបស់ក្តីកំពូលចាំងកន្លងទៅ10ឆ្នាំបានទទួលពានរង្វាន់ម្ដងទៀតគេកែតម្រង់ SNK News ពីកម្មវិធីព័ត៌មាននេះមានការប្រាស្រ័យទាក់ទងជាមួយទស្សនិកជនកាន់តែច្រើនឡើងមានវិធីអានព័ត៌មានដែលមិនដូចគេបូកជាមួយមាតិកាដែលចំវិភាគព័ត៌មានច្រើនជ្រុងបានទទួលការសរសើរពីសង្គមព័ត៌មានខ្ញុំមានមោទនភាពលើនាងអរគុណណាស់ការទទួលពានរង្វាន់នេះពីលោកស្រីហ្វាមានអារម្មណ៍ថាមានន័យពិសេសព័ត៌មានជារឿងដែលពិបាកធ្វើណាស់វាអាយកោនិងកាយសាហាវមានប្រការសង្ស័យដែលចូលមិនដល់អាងនឹងធ្វើកំណែតម្រង់ដែលគ្មានអ្នកណាធ្វើដូចជាកំពុងដើរលើទួលខ្ពស់មួយជំហានត្រូវមកមុនឡើងតែមើលឃើញចុងផ្លូវសូមអរគុណកម្មវិធីនេះដែលជឿជាក់លើការកែតម្រង់របស់ខ្ញុំបើគ្រប់គ្នាយល់ស្របខ្ញុំនឹងនាំគ្រប់គ្នាទៅកន្លែងខ្ពស់ជាងមុនសង្ឃឹមថានឹងធ្វើឲ្យពេលគ្មានលើពាក្យថាព័ត៌មានតែមួយម្ចាស់ក៏នឹងនឹកដល់ខ្ញុំវិនហ៊ុយស៊ីនរបស់ SNK អរគុណទេវតានៅជួយសំណាងល្អណាស់យល់ឃើញយ៉ាងម៉េចលោកស្រីហ្វាញញញឹមពព្រាយមិនលោកស្រីហ្វាងនិយាយបានល្អណាស់ទៅជប់លៀងអាណាល្អទៅស្រេចតែបងទៅមកហើយគិតជប់លៀងមកហើយដូច្នេះត្រូវជប់លៀងបន្តិចហើយមកហើយសុំជាផ្លូវអ្នកនាងវិនពួកយើងជាប៉ូលីសតាក់ទងនឹងរឿងកពូលចៅហ្វៃឡុងកាលពី10ឆ្នាំមុនដូច្នេះយើងសូមអញ្ជើញនាងទៅសាកសួរនៅស្នងការអ្នករបួសលៀងវ៉ៃឈិនដឹកខ្លួនហើយប្រហែលជាមានតម្រុយខ្លះសូមឲ្យអ្នកនាងផ្ដល់ចម្លើយម្ដងទៀតបានទេដឹងខ្លួនក៏ល្អហើយអញ្ជើញđâyពាក់ព័ន្ធនឹងនេះជួយភ្លើងបន្តិចមកជួយភ្លើងបន្តិចមកនាងសេចក្ដីបន្តិចមកអ្នកនាងបែរណាយយើងគឺជាប៉ូលីសពាក់ព័ន្ធនឹងរឿងក្តីកពូលចៅហ្វៃឡុងកាលពី10ឆ្នាំមុនយើងសូមអញ្ជើញនាងទៅសាកសួរចម្លើយនៅស្នងការលេខទូរស័ព្ទដែលលោកអ្នកហៅមិនអាចទាក់ទងបានទេនៅពេលនេះលោកលៀងខ្ញុំជាអ្នកយកព័ត៌មានសុំសួរបន្តិចបន្ទប់នេះភរិយាមកមើលលោកដែរទេរាងកាយយ៉ាងម៉េចហើយលោកលៀងបើលោកមិនឆ្លើយខ្ញុំនឹងតាមលោកជាប់បើលោកឆ្លើយនឹងខ្ញុំគ្រាន់តែ5នាទីទេយាយលេចបាត់ហើយចិត្តទេច្រើនឆ្នាំមកនេះមានអីកើតឡើងដឹងទេភរិយាលោករៀបការថ្មីផ្ទះរបស់លោកត្រូវរុះរើគ្រប់គ្នាដើរទៅមុខមានតែលោកឈប់នៅ10ឆ្នាំលោកគ្មានបារម្ភអីបន្តិចទេហ៎វិនហ៊ុយស៊ីននាយករងរបស់យើងម្សិលមិញត្រូវប៉ូលីសនាំទៅសាកសួរធ្វើឲ្យមានការប្រកែកគ្នាតាមដែលដឹងហេតុការពាក់ព័ន្ធនឹងក្តីកំពូលចៅកាលពី10ឆ្នាំមុន
ប៉ូលីសគឺលៀងវៃឈៀងក្រោយពីត្រូវគ្រាប់សន្លប់អស់10ឆ្នាំដឹងខ្លួនឡើងវិញយ៉ាងអភូតហេតុខ្ញុំជាអ្នកសម្ភារគេតែម្នាក់ឯងខ្ញុំដើរមិនរួចរាងកាយទន់ជ្រាយនិយាយក៏មិនបានបើលោកបានដឹងមុនលោកគិតថាចំណុចចប់វាបាននេះទេបើបានការពារមុនប្រហែលជាមិនត្រូវវាបាញ់ទេសម្រាប់ថាហេតុការណ៍នៅថ្ងៃហ្នឹងដូចជាវ័យឈៀងនិយាយឬអត់យើងត្រួតពិនិត្យសំណុំរឿងឃើញឃ្លីបមួយដែលមិនដែលចាក់ផ្សាយខ្ញុំចង់ប្រគល់ឲ្យអ្នកធ្វើព័ត៌មានពិនលោកចនសង្ឃឹមថាខ្ញុំរើសមនុស្សមិនខុសទេអូខេត្រៀមហ៎តែនឹងវិនមែនទេអូរូបគាត់ស្អាតខ្លាំងណាស់ពួកយើងចូលចិត្តអ្នកនាងគ្រប់គ្នាកំពុងធ្វើការយល់ហើយដែលរំខានទៀតហើយប្រាប់គេទៅល្អទៀតខ្ញុំមិនចាយព័ត៌មានខកខានខ្ញុំធ្វើព័ត៌មាននេះឲ្យបានថតទៅក្នុងឃ្លីបមានការសន្ទនារបស់នាយកព័ត៌មានវិនហ៊ុយស៊ីននិងជាងថតឃ្លីបសំខាន់ម្លឹងហេតុអីបានជាមិនយកមកចាក់ផ្សាយក្នុងនឹងមានបច្ច័យផ្ទាល់ខ្លួនដែរទេវិធីរបស់គេត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ឬសិលធម៌ដែលអត់ SNK ជាទីស្នាក់ការព័ត៌មានមានភាពទទួលខុសត្រូវបើអ្នកយកព័ត៌មានផ្ទៃក្នុងមានបញ្ហាយើងនឹងប្រឈមមុខត្រួតពិនិត្យឲ្យដល់ទីបញ្ចប់បើមានព័ត៌មានដែលពាក់ព័ន្ធទៀតនឹងនាំមកផ្សាយជូនជាផ្លូវការបងម៉ែនអត់មកធ្វើការមិនព្រមលើកទូរស័ព្ទអ្នកជំនាញក្នុងព័ត៌មានមាសគិតយ៉ាងម៉េចបើគាត់មកនៅយើងធ្វើតាមហេហ្វីទៅពីមុនព្យុះលំដាប់ទី10បងម៉ែននៅមកធ្វើការប៉ុន្តែពេលនេះហេតុការណ៍ធ្ងន់ធ្ងរជាងឆ្ងាយណាស់បោកប្រាស់លាក់បាំង10ឆ្នាំតទៅខ្ញុំខ្លាចតែមិនមកផងបងធំឯងពិតជាឆ្លៀតឱកាសដណ្ដើមបល្ល័ង្កហើយខ្ញុំជួយពិនិត្យឲ្យហើយមានសេវីមើលខុសត្រូវឲ្យបងម៉ែនបញ្ជីវិក័យប័ត្ររៀបរយល្អមិនបើកលើសថវិកាគ្មានជួបបញ្ហាអីទេ10ឆ្នាំហើយគ្មានវិក័យប័ត្រអីចម្លែងទេមួយដុំនេះសរសេរការងារការ៉ាស់ធ្វើឡានតែថ្នាក់លើបដិសេធទាំងអស់តែយ៉ាងម៉េចក៏គេមិនកត់ឈ្មោះការ៉ាស់ឡាននេះថាជារបស់អ្នកណាសួស្តី SNK ខ្ញុំលៀងជីងលិនពាក់ព័ន្ធនឹងក្តីកំពូលចោលសូមសុភាលោកបន្តិចវាមកពីវិនហ៊ុយស៊ីនធ្វើតាមតែចិត្តត្រូវការធ្វើព័ត៌មានឲ្យបានធ្វើឲ្យប៉ូលីសម្នាក់សន្លប់10ឆ្នាំចំណាយលោកពីការលោកធ្លាប់ខូចចិត្តទេអូខេទៅវិញសិនទៅបងជីសុំទោសផងណាត្រូវឡើងការងារយល់មែនទេយល់ខ្ញុំចំណែនបងនឹងម៉ែនពេលនឹងខ្ញុំទៅបញ្ចូលថ្មីឃើញបងម៉ែនសម្ភាស
លោកថតរូបថតច្បាស់គ្រប់ជ្រុងទាំងពីចម្ងាយទាំងចូលចិត្តស៊ីសង្វាក់គ្នាល្អណាស់នេះខ្ញុំធ្លាប់តាំងចិត្តថានឹងរៀនសូត្រពីបងតែស្មានមិនដោះថាច្រើនឆ្នាំមកនេះបងនៅតែកាន់ជើងបងម៉ែនខ្ញុំបានកាន់ជើងគេទេអ្នកណាមានហេតុផលក៏កាន់ជើងម្នាក់នឹងលុយលុបលៀងបានច្រើនឆ្នាំមកនេះបងម៉ែនយកលុយខ្លួនឯងប្រាប់ខ្ញុំរឿងនេះព្រោះចង់ឲ្យខ្ញុំស្អប់គេឬអរគុណគេបងជីបើចង់ការពារបងម៉ែនគួរឲ្យខ្ញុំសម្ភាសយ៉ាងហោចណាស់ក៏អាចកាត់បន្ថយការខាត់បងឲ្យតិចបំផុតតែបើបងលែងចង់ការពារគេហើយក៏កាន់តែឲ្យយើងសម្ភាសផ្សាយផ្ទាល់ជាមួយគ្នាលេងឲ្យគេស្ដាប់ខ្ញុំគ្មានអីនិយាយទេបងគួរតែយល់ហេតុការណ៍ធ្ងន់ធ្ងរបែបនេះបើបងមិនតបសោះសង្គមព័ត៌មានមិនព្រមកាត់ចិត្តខ្ញុំគ្មានអីនិយាយរវាងបងនិងបងម៉ែនប្រហែលនៅស្រឡាញ់គ្នាតែបងមិនគួរបដិសេធថាបងនឹងសាបលៀងជាអ្នករងគ្រោះទេខ្ញុំមានរឿងចង់ប្រាប់នាងស្អីគេស្អែកខ្ញុំនឹងទៅហេតើហាន់ម្លេះគិតទៅណាមានទស្សនាវដ្តីជួលខ្ញុំហើយខ្ញុំប្រាប់គេថាខ្ញុំធ្វើបានមែនលីកាមេរ៉ាថតលែងបានហើយធ្វើព័ត៌មានលែងបានហើយប៉ុន្តែរូបឆ្កែឆ្មាស្លឹកឈើថ្ងៃលិចមិនពិបាកសម្រាប់ខ្ញុំទេហើយខ្ញុំនាងនាងត្រូវនៅទីនេះបំពេញតួនាទីខ្លួនឯងឲ្យល្អចាំបានទីនាងរងចាំឱកាសនេះយូរប៉ុណ្ណាជឿខ្ញុំទៅថ្ងៃណាមួយនាងនឹងនៅខ្ពស់ជាងចាស់ហួរធ្វើបានល្អជាងហេហ្វីក្រែងថាយើងធ្វើជាមួយគ្នាអីខ្ញុំធ្វើល្អប៉ុណ្ណាក៏គ្មានប្រយោជន៍បើបងមិននៅជាមួយខ្ញុំសុំទោសណាលើកនេះខ្ញុំមិនបានបបួលនាងមុខជាព្រោះតែពេលនេះយើងបែកផ្លូវគ្នាប្រហែលជារឿងល្អខ្ញុំនិយាយបានន័យថាខ្ញុំឃើញខាងមុខយើងមានផ្លូវដើរពីរតាមពិតទៅផ្លូវដើរពីរនេះវានឹងនាំពួកយើងទៅកន្លែងស្រស់ស្អាតនៅក្នុងក្តីស្រមៃដែលត្រូវដើរឆ្ងាយណាស់ទម្រាំនឹងដល់ប៉ុន្តែពួកយើងត្រូវដើរទៅខ្លួនឯងបើរវល់តែឈរនៅមួយកន្លែងចងចាំតែរឿងចាស់កាត់ចិត្តមិនដាច់ទេខ្ញុំចង់ឲ្យនាងឈានជើងដើរទៅខ្ញុំក៏ឈានជើងដើរចេញដែរពួកយើងត្រូវមានក្តីសុខព្រោះយើងដឹងថាត្រូវធ្វើតាមក្តីសម័យរៀងខ្លួនយើងត្រូវស៊ូពួកយើងត្រូវឧស្សាហ៍មែនទេកុំបារម្ភខ្ញុំថែខ្លួនឯងបាននាងក៏អញ្ចឹងដែរមើលថែខ្លួនឯងឲ្យល្អកុំឲ្យខ្ញុំបារម្ភថ្ងៃនេះខ្ញុំមើលផ្សាយផ្ទាល់ព័ត៌មានមាសនាងស្អាតណាស់ជាអ្នកអាជីពអ្នកយកព័ត៌មានហាមថយក្រោយបើថយខ្ញុំនឹងទេមកជានាងខ្ញុំប្រាប់តែណាបើរូបថតបងមិនបានឡើងក្របកុំត្រឡប់មកវិញខ្ញុំក៏ប្រាប់នាងថាបើមិនបានធ្វើនាយកកុំមករកខ្ញុំសូមឲ្យរលូនឈិនជាមកវិញមិនប្រាប់ខ្ញុំទេអីមិនក៏ដឹងថាខ្ញុំនៅទីនេះអ្នកណាប្រាប់នាងបញ្ជាក់ថាបងកុហកខ្ញុំសុំទោសណា
តែបើខ្ញុំមិនកុហកនាងនៅ SNK នឹងប្រកាន់ដល់ថ្នាក់នេះហ៎ខ្ញុំលែងចង់ថតរូបហើយមួយថ្ងៃថតតែទុកភ័យអាគាររលំមនុស្សស្លាប់គ្មានឃើញសប្បាយសោះនៅទីនេះល្អធ្វើអ្វីដែលខូចឲ្យល្អវិញបន្តជីវិតឲ្យពូវីខ្ញុំនៅទីនេះមានក្តីសុខប៉ុន្មាន ខ្ញុំមានអារម្មណ៍ថាខ្លួនឯងល្ងងណាស់ ខ្ញុំថានាងយល់ច្រឡំរហូតមកនាងមិនល្ងងតែមកពីខ្ញុំឆ្លាត អាឡូនិយាយគ្នាបន្តិចបានទីចុះ Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my